វិធីសាស្ត្រទី17សម្រាប់ខ្លោនប្រព័ន្ធផ្លូវអាហារឬដងបាតទល់លាមកតាមក្បួនតម្រាវិជ្ជាសាស្ត្របុរាណដូនតាខ្មែរយើងលោកប្រើដើមតង្ហិតញីឈ្មោលខ្ញែកទឹកខ្ញែកភ្លើងយកទៅកាប់ច្រាំហាលហើយយកសបកខូចសោចយកទៅកម្លោចហើយប្រមូលមកជាមួយនឹងខ្ញែកទឹកខ្ញែកភ្លើងតង្ហិតញីស្ងាត់ឈ្មោលឯហ្នឹងទាំងអស់ហ្នឹងយើងយកមកស្ងោរហូបគឺប្រកែកស័ក្តិសិទ្ធិណាស់